ចោរប្លន់នៅឯខេត្តបាត់ដំបងឯណោះវិញគឺថាក្រុមចោរមានគ្នា3នាក់គឺប្រដាប់ដាក់អាវុធបានចូលភ្ជង់ប្លន់ផ្ទះតកែម៉ាស៊ីនកិនស្រូវមួយកន្លែងដែលស្ថិតនៅក្នុងភូមិកំពង់ព្រះឃុំកំពង់ព្រះស្រុកសង្កែខេត្តបាត់ដំបងដោយយកទ្រព្យសម្បត្តិរួចក៏គេចខ្លួនដោយសុវត្ថិភាពកាលពីវេលាម៉ោង7យប់ថ្ងៃទី9ខែធ្នូឆ្នាំ2015បើយោងតាមជនរងគ្រោះជាថកែរោងម៉ាស៊ីនកិនស្រូវឈ្មោះភៀងភើបភេទប្រុសអាយុ60ឆ្នាំមានប្រពន្ធឈ្មោះតាន់មូរ៉ាបានរៀបរាប់ថានៅមុនពេលកើតហេតុខណៈដែលក្រុមគ្រួសាររបស់គាត់មានគ្នា7នាក់កំពុងតែអង្គុយជុំគ្នាស្រាប់តែមានជនសង្ស័យ3នាក់ប្រដាប់ដោយកំភ្លើងវែងមួយដើមខ្លីមួយដើមនិងកន្ត្រៃកាត់ដែកមួយនិងដែកស្បែងមួយបានសម្រុកចូលទៅផ្ទះរបស់គាត់ចាប់ភ្ជង់និងចងកូនប្រសាររបស់គាត់ភ្ជាប់ជាមួយគ្នាព្រមទាំងភ្ជង់ប្រពន្ធនិងកូនស្រីប្រមូលទ្រព្យសម្បត្តិឲ្យពួកវាហើយក៏គេចខ្លួនអស់តែម្ដងទ្រព្យសម្បត្តិដែលបាត់រួមមានមាសប្លាទីនព្រមទាំងលុយខ្មែរនិងលុយដុល្លារឲ្យទៅក្រុមចោរប្លន់យកមាសប្លាទីនលុយខ្មែរនិងលុយដុល្លារសរុបប្រមាណជាង 10,000 ដុល្លារបើតាមសមត្ថកិច្ចបានដឹងថាក្រោយពីទទួលបានសេចក្តីរាយការណ៍ភ្លាមកម្លាំងសមត្ថកិច្ចបានដឹកនាំដោយលោកឧត្តមស្នីត្រីចេតវណ្ណីដែលជាស្នងការរងបានចោះទៅដល់កន្លែងកើតហេតុហើយក៏បានបញ្ជាឲ្យគ្រប់កម្លាំងទូទាំងខេត្តស្រាវជ្រាវនឹងតាមប្រម៉ាញ់ក្រុមចោរប្លន់ប្រដាប់អាវុធទាំងនោះពេញខេត្តទាំងយប់ដើម្បីកំណត់រោគមុខសញ្ញា